បកគោគ្រប់រូបឡៅមកបងបាយទាំងនៅនៅនៅម៉េចអត់តន់គ្មានមិនចៃទេអត់អូយចៃស្អីគេថាថ្ងៃខ្ញុំអត់ចង់សុំគេលេងអត់ចៃណាចាំអត់ចៃសុំលេងមិនសុំគេលេងអត់ចៃគ្នាទេមែនអត់វាមិនរើនដល់ទៀតណាវាមិនឃើញទៀតណាចៃតែមកស្ដីនេះបានណាបងខ្ញុំលេងគ្នាមកឯងគ្រប់ត្រូវអត់ហើយមានហេតុផលអត់ទៅគេថាថ្ងៃតែគេមិនចាំយើងអត់មិនចាំតាគាត់ថាខែក្រោយហ្នឹងដល់ពេលទៅធ្វើផ្ទះយើងនៅស្រុកហ្នឹងវាពិបាកអញ្ចឹងណាបើត្រាំបានត្រាំទៅស្អីទៅត្រាំមិនបងថាត្រាំទៅត្រាំបានប្រហែលជាប៉ុណ្ណឹងត្រាំទៅតាមគាត់ថាបញ្ហាមកឲ្យគេចុយផ្លិចណាឆ្នាំហីលឿនលឿនហើយអើទៅឲ្យប្តីយើងចុយបានហើយគេមកនៅណាអត់ទេមិនតែណាយុគម៉េមិនដឹងអីមិនដឹងរកអីអត់ទេចង់ចូលអូនចង់ចូលទៅវិញខ្ញុំចង់ទៅទៅគេសេងទៀតអំខឹងណាលេងទៅក៏ដូចថតដូចបងមកទៅណាខ្ញុំបោះហៀបមួយតាក់ឡើយហ្មងយកថតតែចានមកណាហៀបមួយតាក់ឡើយនេះឲ្យទូរស័ព្ទអូនអស់លុយហើយថតហាម៉ាត់បងផងហាម៉ាត់មិនវិញបើវាអត់ហាហើយថតបានផងវិញ10អស់ហ៎បងថតផ្ញើកើតទេអស់លុយហើយហើយយប់ឯងមានណាគេលក់កាដងសុំលុយថតថតទុកទៅណាថតទុកណាបងអត់បាញ់លុយអមរៀលទេអីថតទៅទៅចាណា